យើងចូលមេរៀនថ្មីចូលនៅក្នុងដួងទី6តាមដានយើងចប់កាយវិញ្ញាណតាមប្រកាយហើយអញ្ចឹងនៅក្នុងមโนធាតុចូលពាក្យបាលីថាឧបេខាសហកតាំងមโนធាតុអកុសលវិបាកចតាំងអសោវិបាកមโนធាតុកើតឡើងព្រមដោយបេខាវេទនាអាស្រ័យនៅហតិយវត្ថុទទួលនៅបញ្ចារម្មណ៍មិនល្អទទួលមិនល្អហ្នឹងគឺមโนធាតុឆ្លប់លើអាស្លប់ទៅយល់ពីនឹងដើមដែរគឺវិញ្ញាណធាតុរបស់ចិត្តរបស់មាន7ទាំងឆ្លប់ឃើញមានពាក្យចក្ខុវិញ្ញាណធាតុសោតវិញ្ញាណធាតុជានវិញ្ញាណធាតុជីវហាវិញ្ញាណធាតុកាយវិញ្ញាណធាតុតាមពិតយើងរៀនហើយបើគិតឲ្យធាតុគឺ5ហើយតាមពីចក្ខុវិញ្ញាណប្រើធាតុបានដូចគ្នាទាំងអស់ប៉ុន្តែនៅក្នុងហ្នឹងគឺអាលោកអត់ប្រើពាក្យធាតុហ្នឹងមកមិនឲ្យវាច្រឡំគ្នាប៉ុន្តែនៅពេលតែដល់វិញ្ញាណធាតុលោករងមកទាំងអស់ហ្នឹងចក្ខុវិញ្ញាណក៏ជាធាតុដែរចាំពាក្យមโนធាតុនេះយើងឃើញពាក្យមានពាក្យមโนហើយនឹងធាតុនឹងពាក្យមโนធាតុនេះបើយើងបកលម្អស្ដាប់ធាតុគឺធាតុហ្នឹងហើយគឺសភាវៈដែលមិនមែនសត្វមិនមែនបុគ្គលតែព្រះអង្គបញ្ជាក់ថាជាធាតុហ្នឹងគឺគ្រប់ចិត្តទាំងអស់គឺជាធាតុទាំងអស់ហើយនិសតោនិជីវោសញ្ញាមិនសត្វមិនបុគ្គលហើយមានសភាពសះសូន្យទៅទេមានដូចអត់ហ្នឹងនៅក្នុងអត្ថាលោកពយលហ្នឹងសភាវៈទាំងអស់ខណ្ឌ5ហ្នឹងមានដូចអត់មានហើយទៅជាអត់លោកពយលគេមានតែជាអត់ដោយសារវិជាធាតុត្រួតត្រងសភាវៈលក្ខណៈរបស់ខ្លួនមានទៅវាអត់ហ្នឹងមានន័យថាអ្វីៗទាំងអស់មានចក្ខុវិញ្ញាណមានសោតវិញ្ញាណមានការលើការដឹងផ្លិតដឹងរួចដឹងផតពៈមានប៉ុន្តែទៅវាអត់គឺត្រង់ថាវាបែកធ្លាយទៅនឹងថាជាអនិច្ចលក្ខណៈក្នុងការកំណត់ការអប់រំចម្រើនវិបស្សនាណាគឺឲ្យឃើញវិធាធហ្នឹងគឺត្រង់ថាវាប្រែប្រួលមិនទៀងទាត់ទុកជាអនត្តាហ្នឹងជំនាញហ្នឹងទៅវាអត់មិនមែនរបស់ហ្នឹងអត់មានទេខាន5មានហើយវារលួតទៅដែលត្រង់ថាអត់ហ្នឹងគឺវាបែកធ្លាយទៅដោយសតវិញ្ញាណដែលយើងបានលើផ្នែកនិយាយមកចិត្ត1ម៉ោងហ្នឹងលើហើយបើលើហើយបែកជាអត់ទៅវិញត្រង់ថាវារលួតទៅអត់ដូចគ្នាដែរបងសម្ដែងធាតុនេះគឺអញ្ចឹងយើងនិយមន័យធាតុហើយមโนនេះគឺអ្វីគឺចិត្តហ្នឹងឯងអញ្ចឹងបើយើងបកថាធាតុចិត្តស្ដាប់អត់បានទេដូច្នេះអាស្រ័យយន័យនៅក្នុងសក្តិហ្នឹងគឺលោកដាក់មកថាអាស្រ័យនៅហតិយវត្ថុទទួលបញ្ចារម្មណ៍អញ្ចឹងយើងចំណាំបានត្រង់ពាក្យមโนធាតុឲ្យទៅនិយាយមโนធាតុនៅក្នុងមេរៀនអភិធម្មដែលយើងរៀនហ្នឹងគ្រប់ទៅពីទាំងអស់និយាយទៅមិនមែនតែមេរៀនចិត្តនេះទេព្រោះមេរៀនចិត្តហ្នឹងក៏មាននៅក្នុងគម្ពីរផ្សេងៗទាំងអស់ហ្នឹងឯងអញ្ចឹងកាលណាបើនិយាយអំពីទូធាតុគឺយើងនិយាយពាក្យមโนធាតុគឺយើងសំដៅទៅលើធាតុទាំងឡាយណាដែលដឹងនៅអារម្មណ៍បាន5មโนធាតុនៅក្នុងកុសលវិបាកក៏មាននៅក្នុងអកុសលវិបាកក៏មានយើងនិយាយក្នុងអកុសលវិបាកអញ្ចឹងបានទីអាស្រ័យរបស់មโนធាតុនេះគឺមានទីអាស្រ័យរបស់វានៅនឹងបេះដូងនេះទូហតយៈនេះណាអញ្ចឹងចិត្តហ្នឹងគឺអាស្រ័យនៅក្នុងបេះដូងភ្នែកអាស្រ័យនឹងចក្ខុវត្ថុអាស្រ័យភ្នែកចក្ខុវិញ្ញាណអាស្រ័យភ្នែក
សត្វតែវិញ្ញាណអាស្រ័យទៅជាវិញ្ញាណវិញ្ញាណអាស្រ័យច្រមុះជីវហាវិញ្ញាណអាស្រ័យដាតកាយវិញ្ញាណអាស្រ័យតែកាយវាសាហ្នឹងបណ្ដែតដល់តែមโนធាតគឺអាស្រ័យហត្ថយវត្ថុគឺបេះដូងឯនេះវិញអញ្ចឹងទីតាំងកន្លែងធំតែជាទីអាស្រ័យរបស់ចិត្តធំជាងគេគឺនៅនឹងបេះដូងឯនេះទីទីអាស្រ័យនៃចិត្តច្រើនរួមផ្នែកត្រជាក់របស់បណ្ដាកាយហ្នឹងអាស្រ័យទៅចិត្ត10ដួងទេចិត្ត89ដួងហ្នឹងចិត្តដែលអាស្រ័យផ្នែកត្រជាក់របស់បណ្ដាកាយហ្នឹងគឺមានតែ10ដួងទេហើយដល់ទ្វិបញ្ញវិញ្ញាណចិត្ត10ចិត្តដែលយើងរៀនហើយហ្នឹងហៅថាទ្វិបញ្ញវិញ្ញាណអញ្ចឹងនៅក្នុងទ្វី5នេះយើងឃើញមានទ្វីផ្នែកហ្នឹងការតាមផ្នែកក៏បានឬសំឡេងតាមត្រចៀកក៏បានហុំក្លិនតាមច្រមុះក៏បានដឹងរសតាមបណ្ដាតក៏បានហើយដឹងមកតួរាងកាយទាំងមូលហ្នឹងដកកណ្ដាលខ្លះទៅទីចកដៃឬក៏សក់ឯចេញទៅតួរាងកាយទាំងមូលហ្នឹងគឺរាល់ការដឹងអារម្មណ៍ទាំងអស់គឺសត្វតែឆ្លងកាត់មโนធាតនឹងទាំងអស់អញ្ចឹងមโนធាតនឹងធ្វើវាការឡើងដើម្បីអីនេះតែលោកប្រាពាកចែកទេសរបស់ភាសាបាលីនឹងលោកហៅថាចិត្តនឹងហៅថាសម្បតិឆណៈចិត្តក៏បានខ្លះលោកថាសម្បតិឆណៈចិត្តចឹងតែហៅខ្លះលោកយកកិច្ចនឹងមកប្រើតែម្ដងក៏មានដែរហ្នឹងអញ្ចឹងពេលសម្បតិឆណៈហ្នឹងប្រែថាទទួលចឹងទទួលអារម្មណ៍តាមទ្វារទាំង6អត់ទៅតាមទ្វារ5ភ្នែកត្រចៀកច្រមុះអណ្តាតហើយនិងកាយចឹងក្នុងការដឹងអារម្មណ៍ទទួលអារម្មណ៍ហ្នឹងបានតាមទ្វារទាំង5វាបញ្ជូនព័ត៌មានមកទាំងអស់នេះខ្ញុំណាឧទាហរណ៍ថាភ្នែកឃើញរូបចក្ខុវិញ្ញាណធ្វើកិច្ចទស្សនកិច្ចឃើញរូបបន្តពីចក្ខុវិញ្ញាណឃើញរូបហើយវាបន្តមកអ្នកសម្បតិឆណៈហ្នឹងគេធ្វើការទទួលរូបបន្តអំពីចក្ខុនេះមកទទួលរូបពីផ្នែកនេះមកទទួលពីផ្នែកមកទទួលហើយគេមានកិច្ចផ្សេងផ្សេងផ្សេងទៀតឥឡូវនេះយើងនិយាយត្រឹមមโนធាតនេះគឺត្រឹមតែទទួលប៉ុណ្ណឹងឯងដូច្នេះនៅក្នុងវិធ័យចិត្តនៃការដឹងអារម្មណ៍យើងជាប្រកដីរាល់ថ្ងៃប្រចាំថ្ងៃហ្នឹងมันអាចមានតែមួយដួងឲ្យដឹងអារម្មណ៍គ្រប់ពេលអត់អាចហ្នឹងហើយអាចដឹងអារម្មណ៍ច្បាស់ត្រឹមតែចក្ខុវិញ្ញាណមួយដឹងអារម្មណ៍ខាងនេះជាស្អីជាស្អីជាស្អីគឺអត់ទេចក្ខុវិញ្ញាណដឹងតែពណ៌ដឹងតែវណ្ណៈរូបប៉ុណ្ណោះអត់មានអីផ្សេងពីហ្នឹងទេអត់ដឹងប្រុសដឹងស្រីដឹងបញ្ញត្តិអត់ទេថាតែដឹងបរមត្ថជាអារម្មណ៍ហ្នឹងណាដូច្នេះវាមានដំណាក់កាលចិត្តតែការឡើងហ្នឹងមានរហូតដល់តែ17ខណៈចិត្តឯណោះដើម្បីបកស្រាយនៅក្នុងចិត្តហ្នឹងហើយបកស្រាយទៅតាមមโนទ្វារអីទៀតមានលំដាប់របស់ចិត្តដែលហៅថាវិថីចិត្តកាត់ឡើងហើយយើងរៀនស្គាល់ខ្លះខ្លះអញ្ចឹងទៅគឺវាកាត់ឡើងគឺទទួលអារម្មណ៍ទាំង5ធ្វើការបាន5មុខតាមផ្នែកក៏បានបើទទួលសំឡេងសម្បត្តិឆណៈ
ពេលដែលសោតវិញ្ញាណរលត់ទៅតាមដីឆានៈណាចិត្តហ្នឹងមានតួនាទីសម្រាប់ទទួលអារម្មណ៍បន្តទៀតបើយើងនិយាយពីបុគ្គលិកនៅក្នុងការងារក្នុងប្រព័ន្ធអញ្ចឹងគឺគាត់អ្នកចាំទទួលរបាយការណ៍ហ្នឹងអញ្ចឹងទៅទទួលរបាយការណ៍ហើយបញ្ជូនទៅបន្តទៀតមានអ្នកគេសម្រាប់ធ្វើកិច្ចពិចារណាដាក់បាយការណ៍ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចបញ្ជូនទៅថ្នាក់លើតទៀតមាន3 4តង់នៃលោកព្រាបជាមួយនឹងវិធ័យចិត្តហ្នឹងព្រាបដូចអ្នកយកបង្វាយទៅថ្វាយដល់ព្រះរាជាយ៉ាងហ្នឹងមានអ្នកចាំបើកទ្វារមានអ្នកចាំទទួលមានអ្នកចាំពិគេតត្រួតពិនិត្យមានអ្នកសម្រេចថាអូអូខេអត់អីទេអាហារនឹងអត់ពុលទេហើយបានព្រះរាជាហ្នឹងមានសិទ្ធចោយតែម្ដងថាអូទៅត្រួតពិនិត្យអស់ហើយអញសោយទៅអត់ពុលទេអត់សុគតទេអញ្ចឹងក៏ព្រះរាជាសោយទៅសោយហ្នឹងដូចជាវណ្ណចិត្តអញ្ចឹងដែរដែលលោកព្រាបជាវណ្ណចិត្តដោយព្រះរាជាអញ្ចឹងមានសិទ្ធក្នុងការសម្រេចទទួលសោយនៅចង្ហាន់អស់នៅតង្វាយហ្នឹងនៅក្រយាហាហ្នឹងយ៉ាងណាមិញចិត្តរបស់យើងដូចគ្នាមានតួនាទីធ្វើការងារខុសខុសខុសគ្នាផ្សេងផ្សេងហ្នឹងទៅបានយើងរៀនចិត្តហ្នឹងវាមានច្រើនមិនបានចិត្តហ្នឹងមានច្រើនមិនហើយថាវាមានតួនាទីខុសខុសគ្នាធ្វើការងារខុសខុសគ្នាមួយធ្វើការងារនេះមួយធ្វើការងារនោះអញ្ចឹងទៅហើយយើងរាល់ថ្ងៃយើងបើកភ្នែកមកដឹងតែឃើញដឹងតែឮដឹងខ្លាំងដឹងរູ້ដឹងថាពិបាកអញ្ចឹងទៅឃ្លានក៏ញ៉ាំទៅឮសំឡេងចង់ស្ដាប់ធម៌ក៏ស្ដាប់ទៅតែមិនដឹងថាដំណើរចិត្តហ្នឹងវាកើតឡើងម៉េចម៉េចគឺយើងអត់ដឹងហ្នឹងណាអញ្ចឹងបាននៅក្នុងវិថីចិត្តនេះគឺតាមរយៈនៃការដឹងខ្លាំងហ្នឹងហើយនេះអ្វីដែលយើងកំណត់ចំណាំបានគឺកិច្ចដែលជាមនោធាតុនេះគឺជាធាតុដែលដឹងអារម្មណ៍បានតាមទ្វារ5ដឹងអារម្មណ៍5កើតតាមទ្វារក៏5ដែរសម្រាប់ទទួលអារម្មណ៍5អញ្ចឹងដែលថាមនោធាតុនេះគឺជាចិត្តដែលដឹងអារម្មណ៍5យល់ដល់ប៉ុណ្ណឹងទៅបានហើយចាំអាគុកកន្លែងវិថីចិត្តតាមទៀតយើងនឹងយល់បឋមឥឡូវនេះយើងឃើញថាប្រែមិនប៉ុន្តែមិនមែនបញ្ជាក់កុំឲ្យញញុំយល់ច្រឡំថាណាមិនបានដល់ដល់5អញ្ចឹងមិនច្រឡំច្រឡំគ្នាចិត្តនឹងបឹងបានដល់ដល់5ណាឃើញផងណាឮផងណាធំក្លិនផងអីអីផងអត់ទេមិនមែនក្នុងឋានៈតែមួយទេណាគេថា5នេះមិនមែនគណៈតែមួយទេចិត្តមួយដួងកើតឡើងដឹងអារម្មណ៍បានតែមួយទេអាចបាន2បាន3បាន4បាន5នឹងអត់ទេបានតែមួយប៉ុន្តែមួយហ្នឹងចិត្តដល់ដែរនឹងអកុសលវិបាកតាមចក្ខុវិញ្ញាណកើតឡើងលត់ទៅជាអនន្តរបច្ច័យនៃសម្បតិឆន្ទៈគណៈបន្តហ្នឹងក៏ទទួលអារម្មណ៍ហ្នឹងដល់ដែរម្ដងហ្នឹងកើតឡើងដល់ដល់វិបដោទៅជាឮសំឡេងវិញប្រចិត្តម្ដងហ្នឹងនៅតែដល់តែទទួលម្ដងហ្នឹងប្រដាអញ្ចឹងម្ដងហ្នឹងគេធ្វើការបានច្រើនឬអញ្ចឹងណាអត់ដូចចក្ខុវិញ្ញាណឯកទេសឃើញតែរូបទេអត់មានធ្វើអីផ្សេងតែនេះអត់ទេនេះគេអាចធ្វើការងារបានច្រើនមកអាចទទួលបានគ្រប់រឿងនិយាយទៅចិត្តកន្លែងនេះទទួលបានគ្រប់រឿងទទួលភ្ញៀវបានច្រើនចក្ខុវិញ្ញាណទទួលភ្ញៀវបានតែមួយដឹងរឿងបានតែមួយធ្វើការបានតែមួយដូចនៅយើងខ្លះហ្នឹងនៅយើងខ្លះម្នាក់ធ្វើការបន្តិចទេដោយប្រពន្ធស្ត្រីនៅផ្ទះហើយហ្នឹងការងារ
ខ្លះយកខ្លួនទៅសាលាផងខ្លះអាដាំត្រឡប់មកវិញដាំបាយផងបោកសម្លៀកបំពាក់កូនផងបោកសម្លៀកបំពាក់ប្តីផងខ្លះក៏មានបោកសម្លៀកបំពាក់ខ្លួនឯងផងនៅមេចុងភៅផងនេះច្រើនហ្នឹងហើយនៅក្នុងផ្ទះយ៉ាងតែណាជូតផ្ទះបោកផ្ទះស្អាតអីចឹងទៅបានច្រើនរឿងលក់ដូរបានទៅទៀតចឹងហើយតាមហ្នឹងនឹងកិច្ចហ្នឹងក៏ដូចគ្នាចឹងដែរហើយយើងក៏មិនអាចទៅធ្វើការងារមនុស្សម្នាក់ក៏មិនអាចទៅធ្វើការងារម្ដងបាន5 6ដែរវាបដូរគ្នាតាមបាយឆ្អិនទៅទៅរៀបចំអីផ្សេងទៅណាតាមលក់ដូរភ្ញៀវអត់មកយើងទៅធ្វើអីផ្សេងទៅគេគណៈផ្សេងគ្នាទៅចិត្តដូចគ្នាចឹងឥឡូវនិយាយតទៀតហេតុដែលនាំឲ្យមនោធាតុនៃការដានគឺមានអស់មាន4ទី1មានប្រសាទទាំង5នឹងគឺប្រសាទរូបទាំង5ហ្នឹងចក្រពុទ្ធប្រសាទសោតប្រសាទធានប្រសាទជីវហោសាទកាយប្រសាទទាំង5ហ្នឹងនៅល្អបរិបូរណ៍ទាំងអស់ព្រោះនេះបើសិនជាចក្រវិញ្ញាណណាមួយខូចមនោធាតុហ្នឹងក៏ឡើងទទួលបានចក្រវិញ្ញាណខូចអត់ទៅតែចក្រពុទ្ធប្រសាទខូចមនោធាតុហ្នឹងក៏អាចអត់អាចទទួលអារម្មណ៍ចក្រវិញ្ញាណបានដែរហ្នឹងអញ្ចឹងបើខូចប្រសាទរូបណាមួយមនោធាតុក៏ចូលកាត់តាមហ្នឹងណាគេថា5នេះមានន័យថាប្រសាទរូបទាំង5នេះវាអត់តាន់បាយភ្លេងទាំងអស់នៅបរិបូរទាំងអស់តែមួយណាមានបញ្ហាមនោធាតុក៏ទទួលបានតាមសំគាល់ដែរផ្នែកខូចទទួលបាន4បើទីជាខូចមួយទៀតទទួលបាន3វិញទៅអញ្ចឹងបានបច្ច័យទី1នេះគឺតកតងប្រសាទរូបមិនតាន់បាយភ្លេងប្រសាទរូបទាំង5ទី5អតិទីអារម្មណ៍ទាំង5ហ្នឹងមកកាន់ដំណងនឹងមានន័យថាអារម្មណ៍ទាំង5មួយមួយហ្នឹងចាក់អរូបារម្មណ៍សតិរម្មណ៍កន្ធិរម្មណ៍រសារម្មណ៍ផលតិរម្មណ៍ហ្នឹងនឹងអស់ហើយផលតិរម្មណ៍ហ្នឹងអញ្ចឹងបារម្មណ៍មកប៉ះទុកណាឧទាហរណ៍ថារូបណារីអារម្មណ៍5ហ្នឹងណាអញ្ចឹងឧទាហរណ៍ថាបារូបអញ្ចឹងរូបហ្នឹងវាមកទៅតាមពីផ្នែកចក្ខុធ្វើរូបបារម្ភនឹងប្រកាសតាមចក្ខុធ្វើរូបបារម្ភនេះវារលត់ទៅមនោធាតុនេះក៏ទទួលរូបបារម្ភពីចក្ខុធ្វើដែរអញ្ចឹងអារម្មណ៍ណាមួយដែលមកកាន់ចន្លងប្រកាសណាមួយក្នុងការឃើញមនោធាតុក៏ទទួលអារម្មណ៍នឹងដែរអញ្ចឹងអារម្មណ៍5នឹងមកកាន់ចន្លងណាមួយមនោធាតុគេអត់មានសិទ្ធអីទេអាស្រ័យទៅលើ5នេះគេទទួលអីខ្លួនឯងអាចដឹងអីខ្លួនឯងក៏ក៏ដឹងហ្នឹងតាមវាទាំង5ហ្នឹងដែរបន្តមកគឺរូហតយវត្ថុនេះគឺតួបេះដូងនេះបេះដូងដែលជាទីអាស្រ័យនៃចិត្តហ្នឹងរូមានរូហតយវត្ថុយើងដាក់រូមានក៏បានរូមានបេះដូងហ្នឹងក៏បានណាបាទបេះដូងទេមនុស្សធាតុហ្នឹងអត់អីអាស្រ័យទេថ្ងៃទី4គឺមានមនសិការបានអានចិត្តដើម្បីដឹងនឹងផងនឹងមនសិការនេះដើរតួសំខាន់នៅក្នុងបច្ច័យដែលនាំឲ្យចិត្តទាំងអស់កើតឡើងហ្នឹងយើងញោមណាចាងអកុសលវិបាកមួយដែរផងដឹងអារម្មណ៍អន្តរ៥អញ្ចឹងចាប់ប៉ុណ្ណឹងដួងទី6